ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបានណែនាំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមរបស់តារាក្នុងស្រុករបស់យើងចាអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាមេម៉ាយសាច់ក្រអូបផុនសូដាលីរៀបរាប់រឿងស្នេហាមួយប្រាវអ្នកគាំទ្រស្រីថាចាក់ដោតបំផុតតាមបីបានជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវក៏ដូចជាអន្តន័យរបស់អ្នកនាងផុនសូដាលីបានរឿងរៀបរាប់ស្នេហាមួយប្រាវសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងស្ដាយឈ្មោះជាស្រីមីម៉ាយម្នាក់ត្រូវចិញ្ចឹមមើលថែកូនដើរតួនាទីជាម្ដាយផងជាឪពុកផងមិនងាយស្រួលនោះទេទោះបីជាយើងមើលទៅខាងនាងបង្ហាញថាខ្លួនឯងរឹងមាំជំនះអស់រឿងរ៉ាវគ្រប់បែបយ៉ាងយ៉ាងណាក៏ដោយតែយ៉ាងណាក៏គួរកោតសរសើរចំពោះតារាសម្ដែងផុនសូដាលីដែលធ្លាប់ជួបស្នេហាឈឺចាប់មិនសមប្រកបយ៉ាងណាក៏ដោយពេលនាងនៅតែរឹងមាំដើរទៅមុខជានិច្ចដើម្បីកូនស្រីសំណប់ចិត្តរបស់ខ្លួនព្រោះតែនាងយល់ថានៅលើលោកនេះគ្មានអ្វីដែលស្ថិតស្ថេរជាអមតៈឡើយអ្នកម្ដាយសម័យថ្មីខាងលើនេះបានបង្ហោះសារនិយាយពីរឿងរ៉ាវស្នេហាដែលមានការចាប់ផ្ដើមប្រកបជាមួយការបញ្ចប់ដូចគ្នាពោពេញទៅដោយអត្តន័យចាក់ដោតអារម្មណ៍ធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមគ្រប់ចាប់អារម្មណ៍គ្រប់គ្នាយ៉ាងខ្លាំងតែម្ដងសាររបស់ផុនសូដារីដាលីមានន័យខ្លាំងសារដូចតទៅថាគ្មានអ្វីជាអមតៈនោះទេស្នេហាមានការចាប់ផ្ដើមដូចពន្លឺថ្ងៃដែលទៅព្រះចែងចាំងបញ្ចប់ទៅវិញពោពេញទៅដោយភាពស្រស់ស្អាតភ្លឺថ្លាហើយស្នេហាក៏មានទីបញ្ចប់ដោយព្រះអាទិត្យអស់ដង្កត់គ្មានការជួបជុំណាមួយដែលមិនបែកបាក់ទៅវិញនោះទេព្រោះទាំងអស់នេះជាច្បាប់ធម្មជាតិចាសច្ចភាពនៃជីវិតដូច្នេះត្រូវរីករាយជាមួយនឹងបច្ចុប្បន្នកាលឲ្យបានច្រើនតាមដែលអាចធ្វើទៅបានចានេះគឺជាសារដ៏មានន័យចាក់ដោតមួយឃ្លាពីមីម៉ាយសាច់ក្រអូបផុនសូដាលីត្បិតតែសារនេះដាលីបានបញ្ចប់ថានាងបានដកស្រង់ចេញពីទំព័រមួយប៉ុន្តែវាហាក់ឆ្លុះបញ្ចាំងពីក្នុងជំរៅដួងចិត្តរបស់នាងបង្ហាញដល់សាធារណជនឲ្យបានច្បាស់ចាឲ្យបានយល់កាន់តែច្បាស់យ៉ាងខ្លាំងតែម្ដងចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់ផុនសូដាលីបានរៀបរាប់ពីរឿងរ៉ាវស្នេហាត្រួសត្រាសមួយប្រាវធ្វើឲ្យអ្នកគាំទ្រមានអារម្មណ៍ថាចាក់ដោតយ៉ាងខ្លាំងគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel ខ្ញុំទៀតសូមប្រិយមិត្តចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel ខ្ញុំសូមអរគុណនិងសូមគោរពលា